ជាការមើលឃើញរបស់ខ្ញុំការផ្ទេរអំណាចសម្រាប់អ្នកជំនាន់ក្រោយនេះគឺនឹងប្រព្រឹត្តទៅតាមអ្វីដែលគណៈបកកណ្ដាលបានគ្រោងទុកឲ្យបាននេះมันមានឧបសគ្គអីទេយើងឃើញហើយសម្រាប់ថ្មីនេះក៏អាដាមហ៊ុនម៉ាណែតបានត្រូវបោះឆ្នោតគ្រប់គ្រងឲ្យឡើងជាសភានៅលេខរៀងទី1ក្នុងទីក្រុងភ្នំពេញបាទអញ្ចឹងនេះជាដំណាក់កាលមួយដែលយើងឃើញថាมันមានឧបសគ្គអីធំធំសម្រាប់គណៈបកកណ្ដាលនៅក្នុងការឈានទៅរកការផ្ទេរអំណាចទៅដល់អ្នកជំនាន់ក្រោយនោះទេបាទក៏ប៉ុន្តែខ្ញុំនៅតែមើលឃើញនៅការលំបាកមួយចំនួនដែលខ្ញុំគិតថាបញ្ហាប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាទំនោរដូចជាមិនអាចនឹងមានភាពប្រសើរឡើងលើសពីអ្វីដែលយើងមើលឃើញសប្តាហ៍ប្រហែលនេះដោយសារទី1រដ្ឋាភិបាលកម្ពុជានៅតែអះអាងបន្តម្ដងហើយម្ដងទៀតថាសប្តាហ៍ថ្ងៃនេះអ្វីដែលកំពុងកើតឡើងនៅក្នុងកម្ពុជាវាជាស្ថង់ដារប្រជាធិបតេយ្យនឹងរួចស្រេចដូច្នេះមិនមានអីដែលត្រូវកែប្រែភាសាជាងនឹងបាទនេះជាអ្វីដែលយើងស្ដាប់ឮពីខាងក្នុងរដ្ឋាភិបាលវិញបើយើងមើលពីបញ្ហានយោបាយនៅក្នុងតំបន់ទៀតខ្ញុំមិនរំពឹងថាប្រចាំប្រទេសរួមទាំងសហរដ្ឋអាមេរិកនឹងអាចធ្វើអីជាដុំកភួនមកសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកនេះទេណាបាទតែសារអីដែលសារតែវិបត្តិនៅអ៊ុយក្រែនរុស្ស៊ីហើយនឹងការប្រឈមគ្នារវាងចិនហើយនិងអាមេរិកនៅក្នុងបញ្ហាតៃវ៉ាន់កូរ៉េខាងជើង